ក្តៅក្តៅក្រុមបាល់ទាត់3សាយក្រហម Manchester United បានប្រជុំរួចហើយថានឹងសម្រេចចាត់តាំងម្នាក់នេះជំនួសតំណែងគ្រូបង្វឹកលោក Ole Gunnar Solskjaer បន្ទាប់ពីបរាជ័យលទ្ធផល 4-1 ក្រុមធ្វើជើងរបស់ក្រុមបាល់ទាត់ Watford កាលពីយប់មិញនេះដំណឹងនៃចកាក្រុមលោក Ole Gunnar Solskjaer ហាក់កាន់តែក្តៅហបាត់យន្តតាមសារព័ត៌មានជាច្រើនបានចុះផ្សាយថាក្លឹបបាត់ទាត់ Manchester United បានប្រជុំសម្រាប់ដោះដំណែងគ្រូបង្វឹកសញ្ជាតិ Norway រួចទៅហើយគ្រាន់តែមិនទាន់ប្រកាសជាផ្លូវការបើតាមការចុះផ្សាយរបស់សារព័ត៌មាន The Times បានចុះផ្សាយថាក្លឹបបាត់ទាត់ម្ចាស់ដី Old Trafford បន្ទាប់ពីអស់ការអត់ធ្មត់ជាមួយនឹងលោក Ole ទីបំផុតក៏សម្រេចចាយលុយប្រមាណ 7.75 លានផោនដើម្បីផ្ដាច់កងត្រាមុនកាលកំណត់រៀនអ្នកចូលមកកណ្ដាលនៃបន្ទប់គឺ Manchester United សម្រាប់ក៏ហាតៃតាក់សាបំរើលោក Darren Fletcher ឲ្យមកដឹកនាំក្នុងនាមជាគ្រូបង្វឹកបណ្ដោះអាសន្នរួចនៅមានលោក Michael Carrick ជាជំនួយការធំដដែលគូបញ្ជាផ្នែកថានៅ7ប្រកួតចុងក្រោយនៅក្នុងក្របខ័ណ្ឌ Premier League លោក Ole Gunnar Solskjaer ដឹកនាំក្រុមឈ្នះត្រឹមតែ1ប្រកួតតែប៉ុណ្ណោះហើយក្រុមបានធ្លាក់មកឈរនៅលេខរៀងទី7នៅតារាងក្រោយចប់ប្រកួតជុំទី12សម័យខ្លួនផ្ទាល់បាននិយាយថាខ្ញុំបានខិតខំណាស់ហើយដែលយើងពិតជាអាម៉ាស់ទៅនឹងបរាជ័យរបៀបនេះពេលខ្លះយើងក៏មានតែពីសំទោសហើយសំទោសចំពោះទម្រង់លេងដែលយើងបានបង្ហាញចេញមកលោក Darren Fletcher ត្បិតបើជាគ្រូបណ្ដោះអាសន្នតែបើថាមិនត្រូវបាត់ដឹកនាំក្រុមបានល្អគេនឹងអាចខ្លះទៅជាគ្រូបង្វឹកពេញសិទ្ធក៏ថាបានព្រោះអីគ្រូបង្វឹកលោក Ole Gunnar Solskjaer ដើមឡើយក៏ផ្ដើមចេញពីគ្រូជំនួយបណ្ដោះអាសន្នផងដែរក្រៅពីក្លឹបបានដកលោក Jose Mourinho ចេញពីតំណែងស្ថិតតែដឹកនាំ Manchester United មកទួលនឹងប្រកួតទួលនឹងក្រុមអាទិត Watford ចំនួន187ប្រកួតឈ្នះចំនួន92ស្មើ35និងចាញ់41កលកោខ្សែការពីអេនតូនីអូរ៉ូឌីហ្គើថាបាននឹងនឹងចំណុចខ្សែរបស់ក្រុមបាល់ទាត់លីសេស្ទ័រស៊ីធីហើយខ្លួនបានសន្យារឿងមួយនេះជាមួយកូនប្រុសមុនពេលដែលយកឈ្នះកាលពីយប់មិញនេះខ្សែការពីរបស់ក្រុមបាល់ទាត់តូក្យូឆែលស៊ីកលកោអេនតូនីអូរ៉ូឌីហ្គើបានខ្លាចទៅជាចំណុចដ៏សំខាន់នៃការប្រកួតដែលក្រុមបាល់ទាត់តូក្យូឆែលស៊ីបានចូលជួបមកក្រុមម្ចាស់ដីលីសេស្ទ័រស៊ីធីកាលពីយប់មិញដោយគេបាត់គោលអូហើយអាយរបានក្របាល់បន្ថែមទៀតនៅពេលនេះក្រុមបាល់ទាត់តោឃ្យូឆែលស៊ីកំពុងបន្តឈរនៅកំពូលតារាងក្របខ័ណ្ឌព្រីមៀរលីកផងដែរកីឡាករខ្សែការពារសញ្ជាតិអាឡឺម៉ង់ក៏បានទម្លាយថាមុនការប្រកួតក្រុមគឺបានសិក្សាដឹងអំពីចំណុចខ្សោយរបស់ក្រុមបាល់ទាត់លីសេស្ទ័រស៊ីធីរួចរាល់ទៅហើយទើបជាហេតុឲ្យខ្លួនហ៊ានសន្យាជាមួយកូនប្រុសថានឹងរកក្របបាល់ឲ្យបាននៅក្នុងការប្រកួតឯកលក្ខណ្ឌ King Power ខ្សែការពារអ៊ីនទូនីអូរ៉ូឌីហ្គើបាននិយាយថាខ្ញុំមានទំនុកចិត្តនៅក្នុងការមកចូលរួមការប្រកួតនេះហើយថែមទាំងបានសន្យាទៅកាន់កូនប្រុសរបស់ខ្ញុំថានឹងរកក្របាល់ឲ្យបានហើយលើនេះខ្ញុំពិតជាអាចធ្វើបានប៉ុន្មានខ្ញុំជួយក្រុមដែលនេះជាការបង្ហាញទម្រង់លេងដ៏ល្អផងដែរលោកបានបន្តទៀតថាយើងបានវិភាគនៃការលេងរបស់ក្រុមបាល់ទាត់ Leicester City ដែលយើងមើលឃើញនូវចំណុចខ្សោយមួយចំនួនរបស់ពួកគេរួចយើងក៏សម្រេចចិត្តរៀបចំការលេងទៅតាមនោះឥឡូវនេះវាពិតជាដំណើរការបានប៉ុន្មានយើងរកបានក្របាល់ដែលវាជារឿងដ៏ល្អបំផុតកលករអ្នកចាំទីដេវីដេហ្គាបានលើកឡើងថាអ្នកដែលសមនឹងទទួលបានការស្ដីបន្ទោសក្រោយពីចាញ់ក្រុមអាទិត្យ Watford មិនមែនគ្រូបង្វឹកលោក Ole Gunnar Solskjaer នោះទេកលករអ្នកចាំទីឆ្នើមដេវីដេហ្គាបានចាត់ទុកការលេងរបស់កីឡាករក្រុមអាទិត្យ Manchester United ទាំងមូលទៅនឹងក្រុមអាទិត្យ Watford គឺជាការលេងដ៏អាម៉ាស់មួយហើយគិតថាកីឡាករជាអ្នកដែលត្រូវបានស្ដីបន្ទោសចំពោះបរាជ័យដល់តផ 4-1 នៅឯទឹកដី Vicarage Road ក្រុមអាទិត្យ Watford មានឱកាសនាំមុខ2គ្រាប់នៅក្នុងតង់ទី1ពីការរកបានក្របាល់ដោយកីឡាករ Jesus King និងកីឡាករ Ismailisa បើទោះបីជាបាល់ penalty របស់ពួកគេត្រូវបានសង្គ្រោះដោយអ្នកចាំទីដេវីដេហ៊ាក៏ដោយទូជាអ្នកដឹកខ្សែបំរើដេនីវ៉ាន់ដេបេគ្រឹះបានក្របាល់មួយគ្រាប់មកវិញសម្រាប់ក្រុមរបស់គ្រូបង្វឹកលូអូឡេមុនពេលដែលកីឡាករខ្សែកាពី Harry Maguire ត្រូវបានបណ្ដេញចេញពីទីលានក្រោយទទួលបានការលឿងពីដងហើយកីឡាករចៅ Pedro និងកីឡាករ Emmanuel Dency របានក្របាល់ពីគ្រាប់ចុងម៉ោងជូនក្រុមម្ចាស់ផ្ទះយានាមិញកីឡាករអ្នកចាំទីដេវីដេហៀបានសូមអភ័យទោសចំពោះអ្នកគ្រប់គ្រងក្លឹបបន្ទាប់ពីចប់ការប្រកួតហើយបាននិយាយថាកីឡាករគឺជាអ្នកទទួលខុសត្រូវសម្រាប់លទ្ធផលដ៏ពិបាកនឹងទទួលយកមួយនេះអ្នកចាំទីរំនេះបាននិយាយថាมันមានអ្វីច្រើននោះទេដែលត្រូវនិយាយវាគឺពិតជាអាម៉ាស់ដែលឃើញ Manchester United លេងដោយអ្វីដែលយើងលេងរាល់ថ្ងៃនេះវាមិនអាចទទួលយកបាននោះទេចំពោះការលេងនិងធ្វើការផ្សេងផ្សេងវាងាយស្រួលក្នុងការបន្ទោសអ្នកចាត់ការឬបុគ្គលិកប៉ុន្តែពេលខ្លះវាគួរតែជាកីឡាករដែលត្រូវបានបន្ទោសយើងត្រូវតែបង្ហាញឲ្យបានច្រើនជាងអ្វីដែលយើងកំពុងធ្វើ
ក្រុមអត្តបីសាច់ក្រហម Manchester United បានកំណត់យកកីឡាករតម្លៃប្រមាណ90លានអឺរ៉ូរបស់ក្រុមបាត់តតនៃមែនប៊ុន FC Barcelona ម្នាក់មកជំនួសតំណែងរបស់ខ្សែបម្រើ Paul Pogba ឈ្មោះរបស់កីឡាករខ្សែបម្រើ Frenkie de Jong ថ្មីនេះត្រូវបានគេលើកយកមកនិយាយកាន់តែខ្លាំងឡើងទាក់ទងទៅនឹងការផ្ទេរចេញពីក្លឹបបាត់តនៃមែនប៊ុន FC Barcelona នៅពេលដែលទីផ្សារដូរកីឡាករបានបើកទ្វារឡើងវិញនាពេលខាងមុខជាសញ្ជាមានការមកដល់របស់អ្នកចាត់ការក្រុមថ្មីលូសាវីវាត្រូវបានគេយល់ឃើញថាខ្សែបម្រើក្មេងៗដូចជាហ្គាវីនីកូនិងប្រេត្រីអាចនឹងទទួលបានឱកាសលេងច្រើនដើម្បីបង្ហាញខ្លួនឲ្យក្លឹបហើយស្របពេលជាមួយគ្នានោះក៏មានមនុស្សជាច្រើនបានយល់ឃើញថាក្លឹបបាត់តបាសេឡូណានឹងអាចពិចារណាលក់កីឡាករខ្សែបម្រើ Frenkie de Jong នៅរដូវក្តៅខាងមុខនេះផងដែរហើយលានេះបើយោងទៅតាមសារព័ត៌មាន The Independent ឥឡូវនេះបានអះអាងថាក្រុមអត្តបិស័យក្រហម Manchester United កំពុងតាមដានទៅលើស្ថានភាពរបស់ខ្សែបម្រើសញ្ជាតិហូឡង់យ៉ាងយកចិត្តទុកដាក់នេះក៏ដោយសារតែពួកគេមានហេរញ្ញវត្ថុគ្រប់គ្រាន់ដើម្បីចុះហត្ថលេខាទៅលើតារាឆ្នាំរំនេះគូបញ្ជាផងថាកិច្ចសន្យារបស់ខ្សែបម្រើ Paul Pogba នឹងផុតបញ្ចប់នៅចុងរដូវកាលនេះហើយមិនត្រូវបានគេយល់ថាកីឡាករសញ្ជាតិបារាំងនឹងយល់ព្រមបន្តកងត្រាថ្មីទៀតនោះទេដែលដូច្នេះមានន័យថាក្រុមអត្តបិស័យ Manchester United នឹងអាចពិចារណាជ្រើសរើសយកកីឡាករខ្សែបម្រើ Frenkie de Jong ដែលមានតម្លៃខ្លួនខ្ទង់ប្រមាណ90លានអឺរ៉ូដើម្បីមកជំនួសតំណែងរបស់កីឡាករសញ្ជាតិបារាំងវិញអតីតកីឡាករអាស៊ីផាជីសុងបានប្រាប់ឲ្យ Manchester United យកម្នាក់នេះទៅដឹកនាំតែមិនមែនគ្រូបង្វឹកលោក Zinedine Zidane នោះទេទន្ទឹមនឹងស្ថានភាពរបស់គ្រូបង្វឹកលោក Ole Gunnar Solskjaer នឹងត្រូវបានដកតំណែងនាពេលដ៏ខ្លីមានមតិជាច្រើនបានសម្លឹងឃើញគ្រូបង្វឹកលោក Zinedine Zidane ថានឹងទៅដឹកនាំក្រុមបន្តពីលោក Ole តែយ៉ាងណាមកតាមការយល់ឃើញរបស់អតីតកីឡាករអាស៊ីលោកផាជីសុងគឺបានយល់ឃើញផ្សេងសម្រាប់អតីតសមាជិកនៅ Manchester United រំនេះបានចងអល់ឈ្មោះមុតចាស់នៃទឹកដី Old Trafford ផ្ទាល់តែម្ដងនោះគឺ Wayne Rooney ដែលសត្វថ្ងៃកំពុងដឹកនាំក្លឹប Watford ដែលបីខនទីអ្នកលីកលំដាប់ទី2របស់អង់គ្លេសសម្រាប់បរិវ័យ36ឆ្នាំពុំបានដឹកនាំក្លឹបទៅទៅបានផ្លែផ្កាជាដុំកំពូលនោះទេតែផាជីសុងជឿថា Rooney គេបានត្រៀមលក្ខណៈរួចរាល់និងគ្រប់គ្រាន់ហើយក្នុងការទៅដឹកនាំអតីតក្លឹបចាស់របស់ខ្លួនផាជីសុងបានប្រាប់ទៅកាន់សារព័ត៌មាន Goal បានថាខ្ញុំជឿទៅលើ Wayne Rooney ថាគេអាចធ្វើបានគេមានបទពិសោធន៍តាំងតែពីនៅក្មេងខ្ចីគេជួបការលំបាកជាច្រើនហើយនៅក្នុងអាជីពនិងបានឆ្លងផុតជាបន្តបន្ទាប់គូផ្សំទៅនឹងសមត្ថភាពជាអ្នកដឹកនាំដ៏ល្អរបស់គេផងនោះបាត់នេះខ្ញុំច្បាស់ណាស់ថា Rooney អាចក្លាយទៅជាអនាគតអ្នកចាត់ការឯក្រុមបាល់ទាត់ Manchester United បានគូបញ្ជាក់ប្រាប់ថា Wayne Rooney គឺជាកីឡាកររបស់ក្រុមបាល់ទាត់ Manchester United ដែលចាយពេលចន្លោះឆ្នាំ2004ដល់ឆ្នាំ2017សរុបនៃការបង្ហាញខ្លួនបានចំនួនប្រមាណ559ប្រកួតគេរកបានគ្រាប់បាល់បានចំនួន253គ្រាប់និងអាស៊ីបានចំនួន146លើកទៅមើលស្ថិតិដឹកនាំក្រុមបាត់ទៅដេប៊ីខនធីអានេះដឹកនាំចំនួន54ប្រកួតឈ្នះ14ស្មើ17និងចាញ់23រួមទាំងជាប់កងត្រាដល់ចុងខែមិថុនាឆ្នាំ2023ផងដែរ